ក៏បងប្អូនមកកាន់វាបន្តក្នុងកម្មវិធីហ្គេមកំសាន្ត Idol Fun House ចា៎តែបងសុផុនចា៎ដល់វគ្គនេះគឺគ្រប់ឈរចាំដោយអឺចំយើងឲ្យយើងបានក្បាលបងគ្រឿនក៏បងគ្រឿនបងគ្រឿនឃើញឃើញមេក្រុមអត់អត់ផងបងតើណាបងចាកូនក្រុមអត់ចេះខ្ញុំមើលមេក្រុមខ្ញុំគាត់ឃើញនឹងទៅណាអើយបងបងខែពណ៌ក្រហមនោះអត់ចេះបដៅមេក្រុមទេមេក្រុមគ្រឿនអញ្ចឹងអើយអាទៅសងំទៅអេបងទៅដល់ទៅអីមើលរឿងអីទៅនេះមើលអាកាសរបស់យើងហ្នឹងអើចឹងហ៎គេថែមស៊ីនហ៎ចា៎ធៀបឆ្លើយនៅនឹងហ្មងបងឯងនៅនឹងគាត់គិតគ្នាហើយគិតគ្នាហើយគាត់នឹងឆ្លើយស្រីគាត់គេចាំឆ្លើយបដ ாய் អញ្ចឹងនៅក្នុងវគ្គនេះគឺបានន័យថាយើងនឹងចាប់ផ្ដើម game IQ version ទី1បាទចាដែលយើងទូទាត់រូបភាពនិងបញ្ចូលរូបភាពដូចគ្នាដែរអញ្ចឹងសម្រាប់មេក្រុមទាំង3នាក់បងគ្រឿនគាត់មកឈរទីតាំងរបស់គាត់ហើយហើយអញ្ចឹងដល់វេនក្រុមបង្តអ្នកណាគេដែរបងសនិតបងសនិតណាអូជើញបងសុបិនអូសូមបញ្ជាក់ជាថ្មីម្ដងទៀតបើសិនជាឡើងឆ្លើយនៃ Game IQ version ទី1នេះហើយពេលដល់វគ្គទី2 Game IQ របស់យើងអាចមានអត្ថប្រយោជន៍ទៀតទេដូចគេណាបងឈប់ទៅវិញយូរទៅបងបងឈប់ Channel ក៏អត់តលេង Channel ក៏អត់តលេងភ្លេងថយក្រោយតិចសិនអូបានហើយយ៉ាខ្ញុំលាយហុយផ្សាយអូបលាក់កៅគេទី1មើលមានអានេះនេះសឹកឆាកគេនេះចាំលេងសាច់ច្រើនមែនកម្មវិធីគេពឹងដំណើរការឲ្យដល់ពេលមកអាយ៉ាចាស់ថាបង្កើតមកឃើញតោះមកដល់ពេលនេះមិនស្រួលណាមិនស្រួលបកើតមិនស្រួលរៀបចំហ្នឹងណាប្រហែលបានថតកាប់មួយមួយសបាយតែចឹងសបាយយើងលេងណាមែនហើយធ្វើចឹងឆ្កាននឹងរបស់ដៃអ្នកភូមិខ្ញុំគេសារបងប្អូនអ្នកទស្សនាពងថាខមមិនថាឲ្យក្រុមហ្នឹងដកទិញមកក្រុមចោលបងអើយអីបងយើងទៅចាក់ចិត្តឲ្យយើងធ្វើល្អមិនល្អតោះគឺល្អបានពមន់បានទឹកសរោ9នេះកាក់9គឺយើងធ្វើជាមនុស្សនិយាយប៉ិតត្រង់ប៉ិតអ្វីកើតឡើងគឺប៉ិតប៉ិតបងឡៅកដាលមកពីហ្នឹងបានជួយរៀបចំជួយថែអាសាកុំបំផ្លាញគេពេកទៅធ្វើចឹងបានទៀតគេធ្វើចឹងបានគេថាខ្លួនខ្លួនឯងស្អាតមែនអូខេតាគេបានបន្ទុកច្រើនជាងគេមិញអឺបងប៉ុនហ្នឹងហើយបាទបងប៉ុនហើយអឺបងតោបងតោហើយបាទគ្រឿនអូខេឥឡូវយើងទៅខូចលឿងក្ហមចាអញ្ចឹងបងប៉ុនតោនេះខ្ញុំបញ្ជាក់ជូនចាប់ខ្ញុំបោះឲ្យឆ្លើយចាំយើងចាប់ផ្ដើមបយលដៃគូយើងណាកុំឲ្យមានការសង្កភពផ្សេងផ្សេងហ្នឹងយើងខាត់ពីឲ្យខ្លួនឯងទេសុំខ្ចីកូនកញ្ចក់មួយហីកូនកញ្ចក់តោះចាប់ពីនាទីវិនាទីទៅហាមលេងកំ្លែងគឺយើងសេរីហ្នឹងទេតោះសុំដាក់ដៃនឹងកប៉ាល់ខោសុំដាក់ដៃនឹងកប៉ាល់ខោដើម្បីកុំឲ្យអចេតនាកាយវិការផ្សេងផ្សេងចាបាទជិះបងបាទជុចជិះតោះត្រៀមហើយកុំអានអត់ប៉ុតតែក្រូចត្រៀមបងត្រៀមហើយទាំងអស់គ្នាឈប់ឈប់ពិភាក្សាហើយណាតោះខ្ញុំទៅមុខហ្នឹងណាអូខេតោះអញ្ចឹងយើងចាប់ផ្ដើម game IQ សូមចាប់ផ្ដើមប៉ុតតែក្រូចត្រៀមសូមវិញ្ញាសាសូមឆ្លើយទុរេនខ្នោអូខេប៉ុតលឿងត្រៀមសូមឆ្លើយទុរេនទៀបប្រាំងក្រហមត្រៀមសូមឆ្លើយទុរេនកន្លែងណៅតើក្រោយត្រៀមកែបសូមឆ្លើយទៅសេះប្រមងមូលពណ៌លឿងត្រៀមសេះសូមឆ្លើយសមុទ្រក្រុងកែបក្រហមត្រៀមសូមឆ្លើយចាំឆ្លើយណាសូមឆ្លើយមក
ទុរេនកពតក្រាមក្រាមអូខេសម្រាប់ថាដកពីក្រុមបងសបត្តិ1បន្ទុកជូនទៅកាន់ពីក្រុមផ្សេងទៀតចឹងជាថ្មីម្ដងទៀតយកចិត្តទុកដាក់ណាតោះមកពីការវិភាសាណាសូមយកចិត្តទុកដាក់ទាំងអស់គ្នាចាំលឺខ្ញុំឲ្យឆ្លើយចាំឆ្លើយពួកលើងត្រៀមសូមវិញ្ញាសាសូមឆ្លើយកណ្ដាលភ្នំពេញក្រុងភ្នំពេញក្រហមត្រៀមសូមឆ្លើយកណ្ដាលវត្តភ្នំតែក្រោយត្រៀមសូរិយាសូមឆ្លើយសូរិយាអស់សិតហើយពណ៌លឿងត្រៀមសូមឆ្លើយអីវ៉ាន់ភ្នំពេញនោះក្រហមត្រៀមសូមឆ្លើយអីវ៉ាន់កណ្ដាលសាកណ្ដាលទឹកក្រោយត្រៀមសូមឆ្លើយសូរិយាចាស់មកតលេពណ៌លឿងត្រៀមតេញសូមឆ្លើយអីវ៉ាន់សាសូរិយាក្រហមត្រៀមសូមឆ្លើយសូរិយាចាស់សាថ្មីទឹកក្រោយត្រៀមសូមឆ្លើយតូចសូរិយាពណ៌លឿងត្រៀមលក់សូមឆ្លើយអីវ៉ាន់សាថ្មី Yes អូលោកគ្រូឡើងក្បែរហើយថាសាថ្មីអត់សានឹងគេឈ្មោះពេញសាថ្មីសូរិយាគៀកសូរិយាមិនថ្មីមកទៀតចាំបាន100ម្នាក់មួយសិនចាំឆ្លើយអូខេពណ៌ក្រហមត្រៀមសូមបញ្ញាសាសូមឆ្លើយវត្តខេតវត្តភ្នំតក្រោយត្រៀមសូមឆ្លើយវត្តស្រីមុនវិហារសួរពណ៌លឿងត្រៀមតេកភ័ណ្ឌសូមឆ្លើយពិភពលោកក្រហមត្រៀមសូមឆ្លើយវត្តសានក៏វត្តស្ដាប់តម្រុយទាំងអស់ណាតែក្រោយត្រៀមសូមឆ្លើយព្រមបតុលបេតិកភ័ណ្ឌច្រានពាកពណ៌លឿងត្រៀមសូមឆ្លើយនំផែនពេលវិហារពណ៌ក្រហមត្រៀមសូមឆ្លើយវត្តតយសៀមរាបទឹកក្រោយត្រៀមវត្តសូមឆ្លើយស្រីមុនព្រះវិហារពណ៌លឿងត្រៀមសូមឆ្លើយអរូបីស្រីមុនប្រសាទព្រះវិហារអូ
្រាសាទឃើញដល់សារព្រះវិហារគ្រប់ពីឲ្យតែមានប្រាសាទគេដើរហៅព្រះវិហារសុទ្ធទេមានប្រាសាទឬក៏វត្តអារាមហើយតាមមុខពតតក្រោយត្រៀមសូមវិញ្ញាសាសូមឆ្លើយខេតសមុទ្រក្រុងកែបពលលឿងត្រៀមចាំសូមឆ្លើយប្រសេះនុប្រសេះនុអើយអានអើយជួយឆ្លើយនោះសម្រាប់ថាឲ្យសម្រាប់ជូនពីក្រុមផ្សេងទៀតម្នាក់មួយបន្ទូពីព្រោះបងនិយាយខែប្រសេះនុទៅហើយច្រើនចិនច្រើនចេះមកពលលឿងត្រៀមសូមវិញ្ញាសាសូមឆ្លើយខ្លួវែងជីកទៅក្ហមត្រៀមសូមឆ្លើយលោតឆ្លងបាញ់កាញ់ហើយលោតឆ្លងហ្នឹងបាញ់បាញ់ដល់ណាគេថាលោតសោះនឹងលោតអើលឺទៅលោតគេថាបាញ់កាញ់បណ្ដោយគេថាលោតគេថាលោតហ៎តោះដល់ក្រូចទឹកក្រូចត្រៀមចាំមើលមុខសូមឆ្លើយសវណ្ណធីអស័យកៅស្ពានជ្រោយចង្វាហើយវិញតោះដល់លោតដល់ប៉ុណ្ណឹងហើយក៏ត្រៀមសូមវិញ្ញាសាសូមឆ្លើយធៀមរៀបបតិកភ័ណ្ឌប្រសានកោពុតអបសាតោចាតោះបន្តទៀតក្រុមបតក្រូចប៉ុណ្ណឹងកន្លែងប៉ុណ្ណឹងទៅដល់ស្រាតបណ្ដោយសូមវិញ្ញាសាសូមឆ្លើយទៅខោនំប៉ាខ្ញុំអត់ឆ្លើយខ្ញុំអត់ចង់ឲ្យតម្រុយគេមិនឡើយចាំក្រុមខ្ញុំអញ្ចឹងពណ៌លឿងត្រៀមសុំឆ្លើយលុយសៀមរៀបអីគេក្រហមត្រៀមសុំឆ្លើយក្បែរកោវត្តតក្រោយត្រៀមពីពាកមិនសូមឆ្លើយជាប់អង្គវត្តពណ៌លឿងត្រៀមមុខសូមឆ្លើយអង្គវត្តពីពាកក្រហមត្រៀមមិនតន់ឆ្លើយសូមឆ្លើយក្បែរ4ប្រាសាទតាព្រំតក្រោយត្រៀមសុំឆ្លើយនំប៉ាំងញ៉ាំអត់ចង់ឲ្យគេឆ្លើយពណ៌លឿងត្រៀមសុំឆ្លើយចម្លាក់ប៉ោប្រាសាទបាយ័នយ៉ាបងនេះដឹកមិនបានចេះប្រាសាទបាយ័នប៉ូឡាបាទចាប់ចំណុចនេះគេហ៎បាទបងបងដឹងហើយប៉ុន្តែឯងដល់ពេលប្រាសាទដល់ពេលបើថា4ថាមានតែព្រំមក4នោះមក4ដែរបងពណ៌លឿងត្រៀមត្រៀមសូមវិញ្ញាសាសូមឆ្លើយកំពតពោះក្នុងមកគោអូនេះបានអែមអាជូគេអែមពណ៌ក្រហមត្រៀមសូមមកហៅវិញ្ញាសាសូមឆ្លើយ
ក្លែងបោះតង់នំនងសាបោះតង់ពីពាកតែក្រោយត្រៀមសូមឆ្លើយជាតិជាតិគិរីរំអូខេចាតោះបន្តទៀតដល់វិញក្រុមប៉តតក្រូចត្រៀមតក្រូចសូមវិញ្ញាសាសូមឆ្លើយបោះតង់ណូចាតោះសូមបន្តទៀតពណ៌លឿងត្រៀមសូមឆ្លើយបជាខ្ពស់ភ្នំអរ៉ាល់តោះសូមកុំបញ្ចេញកាយវិការសូមស្ងៀមណាក្ហមត្រៀមសូមឆ្លើយខ្ពស់ដដែលយ៉ាងណែអូនណាចាក់លឺណៃទេគឺតម្រុយត្រូវតម្រុយត្រៀមសុំឆ្លើយបោះតង់ពណ៌លឿងត្រៀមសុំឆ្លើយឡើងអីវ៉ាន់ពេកមិញអូញ៉ៃមិនចឹងក្រហមត្រៀមសុំឆ្លើយអូមាញ់ភ្នំបកគោតក្រោយត្រៀមសូមឆ្លើយតង់បោះភ្នំខ្នងផ្សា Yes ហើយបងអូយបងក្រើនបងដាឆ្លើយថាមាញ់ផងតដែលផងអត់នឹកឃើញពាក្យមុនអត់ទេតដែលមានថាវានៅគេចាំស្ងាត់សេរីមួយចាំស្ងាត់សេរីខ្ញុំបាទអូខ្ញុំជឿបងក្រុមពណ៌លឿងត្រៀមពណ៌លឿងត្រៀមសូមវិញ្ញាសាជិតអស់ហើយនេះកាប់ទៅទៀតយើងបានណានវិញយើង100យើង100ចាំបញ្ជាក់ថាវគ្គនេះគឺហ្គេមអាឈូរបស់យើងនៅសើសើរឡើយទេហ្គេមអាឈូរយើងមិនតត់ទេកាន់តែខ្លាំងជាងនៅថែមទៀតសម្រាប់ការលេងនៅក្នុងហ្គេមអាឈូររូបភាពមិញនេះគឺក្រុម Idol របស់បងក្រឿនមានពិតចំនួនបន្ទោបីបន្ទោរីឯក្រុមបន្ទោក្រុមប៊ូស្រងរបស់បន្ទោមានបន្ទោចំនួន5បន្ទោវ៉ាវក្រុមបងសបិនមានបន្ទោចំនួន4បន្ទោបន្ទោតាក្រុមប្រេស៊ីFun House!